ជួយជូនមកដងហើយបាទថាយឺតសាច់សូមជាការកម្ដៅសាច់ដងហើយក៏ជាការរំលឹកបាទពីពុកពែរបរោះឬក៏គ្រូបាទអាចារ្យគ្រូបាឈីបាទហើយក៏វាជារឿងមួយល្អដើម្បីបញ្ជាក់ពីអត្តសញ្ញាណគុណខ្មែររបស់យើងពងឡើងគូស៊ីបាទយកក្រុមត្រៀមហានជំនួយចិត្តកុំខ្វាយបិទមិនត្រៀមត្រៀមក្រុមត្រៀមប្រកួតប្រដាល់គុណខ្មែរគូនីមួយដែលជាគូឯងប្រចាំសប្តាហ៍ ទឹកទី1គូឯងប្រកបជាជាញរងបងប្អូនគ្រូជនជាតិបាគូនេះអ្នកឈ្នះពីនឹងជូនមកលៀបមួយសែនរីឯអ្នកចាញ់ជូនត្រឹមតែមកលៀបពីសែនទេបាទ
Oh, my God.
भाई।